បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំក៏ចង់មកនិយាយរឿងនេះទេមានបងប្អូនមួយចំនួនបាទបារម្ភពីខ្ញុំឬបារម្ភពីណាគេអញ្ចឹងណាបារម្ភពីខ្ញុំខ្លាចខ្ញុំនិយាយដែលថាខ្ញុំស្ដីឲ្យមីមីថារឿងកុនខ្មែរថ្ងៃថ្ងៃមុននោះណាដែលថាជួយតបាក់ពួកជួយតែអីចឹងណាហ្នឹងថាខ្ញុំនិយាយធ្ងន់ថាអញ្ចឹងបាទ បារម្ភពីខ្ញុំខ្លាចគេខឹងខ្ញុំមើលស្ដីឲ្យខ្ញុំអីចឹងណាបាទបាទបើបើមិនចង់ឲ្យខ្ញុំនិយាយបើមិនចង់ឲ្យនិយាយខ្ញុំថាបើមិនចង់ឲ្យបងប្អូនគេថាគេនិយាយអើយមីមីនឹងថានៅខាងលើហ្នឹងគឺអ្នកនឹងថាចាប់គូចាប់អីហ្នឹងធ្វើឲ្យត្រឹមត្រូវមកណាធ្វើឲ្យត្រឹមត្រូវមកមិនយកជួយតបាក់ពួកខ្លួនឯងអឺធ្វើឲ្យត្រឹមត្រូវមានណាគេថាអើយចា ខ្មែរដូចតែគ្នាជួយតែមកមកមកកញ្ចប់នោះទៀតគាត់រួចគាត់ពួនអ្នកថាมันបានវល់មិនបានអីចឹងបបបបធ្វើអញ្ចឹងมันអត់គេស្ដីថាអូយតែយ៉ាងណាមានអត់បងប្អូននិយាយធ្វើធ្វើត្រឹមត្រូវមកធ្វើត្រឹមត្រូវហើយមានណាគេស្ដីឲ្យយើងមានតែគេសរសើរយើងមានដែរបងប្អូននេះរឿងរឿងនេះវារឿងពិតណាខ្ញុំខ្ញុំនិយាយឲ្យថាឲ្យគឺរឿងពិតណាតែថាជួយតែបាក់ពួកនេះគឺរឿងហ្នឹង បើធ្វើខុសទៀតខ្ញុំថាឲ្យទៀតខ្ញុំប្រខ្លាចឯរឿងថាខ្ញុំជេរខ្ញុំស្ដីអស់ខ្ញុំប្រខ្លាចអីព្រោះខ្ញុំនិយាយរឿងត្រឹមត្រូវមែនអត់បងប្អូនបងប្អូនថាអត់ហើយយើងធ្វើល្អមានណាគេថាឲ្យយើងមកពីយើងវាមានបាក់ពួកមកពីយើងវាជួយតែមកមកកញ្ចប់អាក៏រយគាត់ពួននេះថាវេទនានោះមិនមិនមិនមើលផងជួយគ្នាទៅមីមីមានតែជួយទៅអាណិតខ្មែរដូចតែគ្នាទៅបងប្អូនកូនខ្មែរមិនមានតែ ប៉ុនអ្នកណាម្នាក់ឯណាកុនខ្មែរពាក្យថាកុនខ្មែរមិនប៉ុនអ្នកណាម្នាក់ឬអ្នកណាមួយចំនួនមកកញ្ចប់ពីរកញ្ចប់ឯណាកុនខ្មែរគឺមកប្រទេសណាកូនចៅខ្មែរយើងមានសិទ្ធប្រើឈ្មោះនេះបានទាំងអស់គ្នាបាទញ៉ាផងបងប្អូនប្រយោផងប្រយោអង្គមីមីចាប់មើលឃើញថាគូសំណាងគូអីពិបាកចាប់គូឃើញអានោះអឺគ្នាតស៊ូដើម្បីកូនខ្មែរតែធ្វើគ្នាពិបាកអញ្ចឹងក៏គូអាណិតណាកូនខ្មែរយើងបងប្អូន ណាផ្ញើផងមីមីជួយគ្នាជួយកូនចៅយើងខ្មែរដូចតែគ្នាតើបងប្អូនខ្មែរដូចតែគ្នាណាមីណាហ្នឹងសូមបងបើថាធ្វើខុសខ្ញុំជីនឹងស្ដីឲ្យទៀតខ្ញុំមិនខ្លាចស្ដីឲ្យទេព្រោះខ្ញុំជឿថារឿងតាមត្រូវមិនមិនគួរឲ្យខ្លាចនិយាយទេនិយាយថាឲ្យហ្នឹងហើយណាខ្ញុំនេះខ្ញុំផ្ញើផ្ដាំផងមីមីចាប់គួរឲ្យកូនចៅយើងផងខ្មែរតែគ្នាតើទៅមើលអីតែមកកញ្ចប់ពីកញ្ចប់មកអានោះនឹងគេមានគេ អូលុយឡើងហៀហើយណាញ៉ាបងបើមិនចង់ឲ្យខ្ញុំថាខ្ញុំនិយាយអើយធ្វើឲ្យតែល្អមកខ្ញុំទៅថាឲ្យបានមានអត់ហ្នឹងហើយបាទហើយបងបាទអរគុណអឺអឺអឺ